នេះគឺជា stair បើសិនបើយើងដាក់បិឆិតអញ្ចេះហើយបិឆិតមួយទៀតអញ្ចេះនេះគឺ hit box ប៉ុណ្ណឹងណាគឺយើងអាចវាយធ្លុះយើងវាយក្នុងមួយប្រឡោះហ្នឹងគឺយើងវាយធ្លុះហ្មង Iron Golem ប្រាប់ខ្ញុំវាយធ្លុះ Iron Golem ហ្មងអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកប្រើវិធីសាស្ត្រហ្នឹងទៅ trap គេនៅក្នុង server ហ្នឹងថាខ្ញុំ trap គេបានឬក៏អត់ទៅមើលទាំងអស់គ្នានេះមាន player មួយតាមសម្រាប់ខ្ញុំឥឡូវខ្ញុំបៀផ្ទះមួយហើយខ្ញុំឲ្យបឆោតវាចូលមកក្រោយអូនេះវាចុះមកវាចុះមកនេះកាត់ចរាចេញហើយវាយវាយកវាយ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 យកនេះងាប់ trap នេះដូចអាចទេអើយបានតែប៉ះអ្នកចេះលេងទេប៉ះអ្នកចេះលេងនេះងាប់តាំងពីយូរនេះនិយាយមែនឥឡូវយើងវាយមកមើលមាន item អូមាន item ដែកមានអីមាន pickaxe មានអីកប់សេរីប៉ុណ្ណឹងឯងយកទេណាឥឡូវយើងមើលមកមើលម្នាក់ទៀតគេចុះមកឲ្យវាចុះមកចុះមកកាប់ចរាចេញឲ្យចំវាយវាវាយយកវាយយកនេះវ៉ាត់ត្រូវអីអីឡើងទៅលើវិញអីចង់ឡើងទៅលើវិញអីចង់ឡើងទៅលើវិញគ្មានផ្លូវទេអាក្រិតអាចតែចុះមកឲ្យគឺងាប់ហើយ អានេះវាអត់មាន pick អីគាត់មានបន្ថែមមានអីបើវាមានវាជីកអាប្លុកខ្ញុំបាំងហ្នឹងមកវាយខ្ញុំបានបាត់ហើយត្រាំនេះបានតែប៉ះអ្នកអត់ចេះលេងទេនិយាយមែនតើបានតែគីឡូ bedrock វាអត់សូវចេះលេងអីនេះអានេះខ្ញុំបញ្ឆោតវាបោះមកហូបអាហារឲ្យវាដើម្បីបុក team អញ្ចឹងហើយចាំយើងក្បត់វានេះចូលមកវាចូលមកអូពីរនាក់ពីរនាក់ទៀតកប់សេរីចូលមកកមកចូលមកកមកនេះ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 អាកាសល្អអាកាសល្អអាកាសល្អនេះពីរនាក់ហ្នឹងងាប់អី នេះកាប់ដៃចឹងវាយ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 មើលឃើញវាយងាប់ម្នាក់ងាប់ម្នាក់ងាប់ម្នាក់ងាប់មួយទៀតអានេះបានគេអត់មាន item មើលអត់មាន item អីលីងអើយចេះតែវាយគ្នាមកអើយគ្នាមាន item លេងផងអាខ្ញុំវាយយកខៀលេងខ្ជើខ្ជើដើរវាយគេអញ្ចឹងធ្វើអាក្បាច់ថុកទៀមហ្នឹងដើម្បីមកបានខៀលព្រោះនេះប៉ះប្រេប៉ះ pro player ច្រឡំអឺអឺវាយវាវាយវាអឺអឺវាម៉ាញ់ប្លុកនោះចេញអឺងាប់បណ្ដោយអញអើយអានេះបានតែប៉ះអ្នកអត់ចេះលេងមែនប៉ះគេចេះលេងងាប់បណ្ដោយងាប់បាត់នេះអានេះខ្ញុំមកចូលលេង server Dino ម្ដងចូល server Dino ឲ្យប៉ះគេចុយអីនោះទីបៀប្លុកឡើងលើលោតទៅធ្លាក់ទៀតអញជឿបណ្ដោយមកបៀម្ដងទៀតខ្ញុំអត់ចង់វាយទេខ្ញុំអត់ចង់វាយមកខ្ញុំវាយខុសខ្ញុំវាយខុស PVP ដូចអាចទេនេះគឺធ្វើអាស៊ីសាច់ញ៉ាស៊ីស៊ីសិនណាយើងរកល្បិចរកល្បិចដើម្បីវាយឲ្យធ្លាក់ទៅក្រោម trap ខ្ញុំនៅក្រោមតែឥឡូវយើងមកធ្វើដាក់ល្បិចមួយនេះមកធ្វើយើងសេអសសេអីសិនអញ្ចឹងណាចាំមើលដល់ពេលភ្លេចខ្លួនខ្ញុំវាយតម្លាក់ចូលក្រោមហ្មងនៅក្រោមខ្ញុំហ្នឹងមាន trap មួយទៀតហើយជីគាត់អត់ទាន់ដឹងទេមើលនេះឲ្យគាត់សេឆ្លើយតបមួយទៅណាអ្នកគ្នាឃើញប្រហោងអីគេអត់មិញណានេះនេះប្រហោងនេះឃើញប្រហោងហ្នឹងអត់វាបើសិនបើអត់ដឹងថាប្រហោងហ្នឹងស្អីគេទេគឺ trap ខ្ញុំនៅពីក្រោមហ្នឹងណានេះនេះមាន dripstone នៅខាងក្រោមបើសិនខ្ញុំវាយតម្លាក់មកគឺងាប់ហ្មងនេះអាកាសដ៏ស្អាតយើងមកដល់ហើយយើងវាយគាត់តម្លាក់នេះដាវយើងហ្នឹងដាក់ពុជអត់មើលតិចមើលអឺកន្លាច់ជើងធ្លាក់ទៅអឺទៅអឺ creeper អឺប៊ីធ្លាក់ងាប់ហើយព្រមអត់ងាប់យ៉ាងអូនស្រួលគាត់ធ្លាក់លើចដើដូចយើងដែរមែនតែប្រហែលចឹងហើយចូលគាត់ចង់វាយយើងតម្លាក់ហើយគាត់ចង់វាយយើងតម្លាក់យើងវាយគាត់តម្លាក់វិញវាយវាយវាយយកវាយយកវាយវាយយកវាយយកអូអូអូទៅជួយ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 វាយតម្លាក់ធ្លាក់អើហ្នឹងឯងតែអានេះក៏អត់មាន item អីផ្សេងទេហ្នឹងគាត់យកអា kit player មកលេងហ្នឹងគាត់ rank MVP គាត់មិនភ្លើមក TP មកយើងហើយគាត់តែ item ពេញខ្លួនទេតួ item ពេញខ្លួនវាយើងវាយមិនឈ្នះគាត់ទេនេះឥឡូវបោកគាត់ឡើងមកលើបេះយើងនេះយើងបិទប្រឡោះមកយើងវាយយកវាយយកមកអានេះក្នុង Java បាក់ spam យកអានេះភាគរយគេរត់ច្រើនភាគរយដែលគេអាចរត់គេចបានមានច្រើនហ្នឹងមែនតើឥឡូវយើងវាយគាត់ទៅមកគឺខ្ញុំ spam យកអត់ spam យកគឺអត់មាន damage ទេឃើញអត់ដូចឈួតទេងាប់ងាប់ងាប់អាតាគេឆយវាយអើយគាត់ចង់រត់គាត់រត់បានបាត់ហើយគេបានមកខីអីដោយសារគេឆយវាយបានមកខីហ្នឹង យាខ្ញុំវាយគាត់ងាប់ហើយឥឡូវគាត់ teleport មកខ្ញុំចឹងខ្ញុំ accept គាត់មក accept ហើយក៏យើងបាន add friend គ្នាស្គាល់គ្នានិយាយរឿងក្នុងចិត្តអីតិចតួចទៅប៉ុណ្ណាតែឥឡូវយើងចូលមកវគ្គអា server នៅក្នុង Minecraft ដែរប្រាប់ server ឥឡូវយើងលេងវគ្គ ខ្ញុំលេងវគ្គហ្នឹងគឺខ្ញុំប្រើ trap snow snow វាហោះឡើងលើដល់ពេលដើរទៅធ្លុះអ្នកគ្នាមើលទៅមុខទៀតដឹងថាខ្ញុំនិយាយពីអីគេឥឡូវយើងរក item មកសម្ភារៈរបស់របរដើម្បីទប់ស្កាត់ enemy យើងចូលមកវាយចឹងណានេះនេះឃើញ snow ឡើងណាអា snow ហ្នឹងគឺ ជីចក្រមកពេលយើងពេលគេដើរធ្លាក់ក្ដុកងាប់និយាយចឹងវាពេលដាក់ចឹងមកគឺវាវហោងចឹងមកពេលគេដើរមកវាធ្លាក់នេះនេះដាក់ថ្មមកនេះទៅយើងដើរចំហៀងទៀតអីទៅមើល player អូនេះ player គេមកវាយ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 គេតម្លាក់វាយ spam យក spam យកទៅវាយយក spam យក spam យកទៅធ្លាក់ក្ដុកមួយយាយើងបានមកធាយ៉ាងណាក៏វគ្គនេះឈ្នះទៅមើលនេះឥឡូវយើងជីកមកបង្កើត trap មួយទៀតហេនេះឯងធ្លាក់អឺឯងធ្វើ trap ឲ្យគេអ្នកធ្លាក់ឲ្យមកគ្នាឯងអ្នកធ្លាក់វិញអើយអញជឿបរោយអូអូមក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 ទីអានោះធ្លាក់ទៅមួយអាជឿបរោយអឺអានេះឆ្លាតហើយវាចេះមាញ់ពីចំហៀងមកវាយយើងមិញធ្លាក់គ្នាយើងងាប់ឥឡូវគ្នាគេមកឈ្នះឈ្នះឈ្នះអូអានោះគប់ snowball ត្រូវនោះធ្លាក់ឈ្នះអឺបានមកខៀលអើយឈ្នះហើយយេឈ្នះហើយអឺលេងវគ្គហ្នឹងដែរឈ្នះទេបានសប្បាយចិត្តដល់ថ្នាក់នេះឥឡូវយើងប៉ះវគ្គហ្នឹងដែរយើងមកធ្វើ trap កន្លែងដែរហ្នឹងនេះ snow ហ្នឹងហើយយើងជីកអូអានេះគ្នាគ្នាយើងមកជួយធ្វើដែរវាវាធ្វើឡើងនេះនេះនេះវាជីកចុះក្រោមហ្នឹងអញ្ចឹងយើងធ្វើកន្លែងនេះមួយទៀតមកអូបានដែរដែរមុនគឺយើងជីកកថាហ្នឹងមកអ៊ីនោះថោងឥឡូវយើងដាក់ថ្មមកហើយបិទអា snow នេះមកតំណងយេគ្នាយើងមិនវាជួយធ្វើអឺមើលវាដាក់លំហោងធ្លុំធ្វើមកជួយបិទថ្មវិញវាហើយវាដាក់មកទេវាធ្លាក់ចឹងអូអានេះគ្នាឯងទេគ្នាឯងទេចេះមិនវាធ្លាក់ចឹងណាតែឯងច្រឡំវាយអញអើយមិនធ្លាក់គ្នាគេមិនធ្លាក់គ្នាឯងណាអើយធ្វើមិនចុយយ៉ាងពីរហ្គេមមកវគ្គមុនធ្លាក់គ្នាឯងឥឡូវធ្លាក់គ្នាឯងទៀតទៅ trap ហ្នឹងមិន trap ទេឥឡូវ trap គ្នាឯងខ្ញុំងាប់ឯហ្គេមចាញ់មានតែប៉ុណ្្នឹងបាយបាយវីដេអូយើងចប់ហើយមានតែប៉ុណ្្នឹងបើសិនអ្នកគ្នាមានទឹកចិត្តជ្រះថ្លានេះអាចបាញ់កាតខ្ញុំរៀមកដើម្បីផុសវីដេអូតព្រោះអស់លុយពីខ្លួនហើយអញ្ចឹងមានលុយដើម្បីផុសវីដេអូទេវាខ្ញុំអត់បខំអ្នកគ្នាទេបើសិនថាគ្នាមានទឹកលុយ OK អាចឧបត្ថម្ភយើងតាមរយៈ QR ហ្នឹងបានអញ្ចឹងមានតែប៉ុណ្្នឹង Good night.